ឃើញហើយស្លុតចិត្តពេកម្ដាមតាពោលពាក្យបែបនេះក្រោយពីអុកញ៉ាឈៀងរតដែលជាស្វាមីរបស់ស្រីអូនដាច់ចិត្តបញ្ចប់ជីវិតខ្លួនឯងបែបនេះដំណឹងមរណភាពរបស់អុកញ៉ាឈៀងរតស្វាមីរបស់អ្នកស្រីនូនសិនតរីដែលគេស្គាល់ថាជាស្រីអូនសម្រាប់ធម្មជាតិកំពុងតែធ្វើឲ្យមានការចែករំលែកយ៉ាងព្រួងព្រាតនៅលើបណ្ដាញសង្គមសមាជិកបានបញ្ជាក់ថាអុកញ៉ាឈិងរតអាយុ40ឆ្នាំបានបញ្ចប់ជីវិតដោយការចងកធ្វើអត្តឃាតនៅម៉ោង 14:50 នាទីថ្ងៃទី11ខែតុលាឆ្នាំ2023នៅផ្ទះលេខ142ផ្លូវ R12 គម្រោង Roswell បរិយាពេញហ៊ូតភូមិវាស្បូវសង្កាត់វាស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញក្រោយពីបានទទួលដំណឹងនេះភ្លាមអ្នកលក់អនឡាញដ៏ល្បីឈ្មោះដែលគេស្គាល់ថាម៉ាដាមដាបានបង្ហោះសាររំលែកទុកក្នុងនោះម៉ាដាមដាបានលើកឡើងថាបងប្រុសអើយមិនអញ្ចឹងមិនបងគិតខ្លីម្លេះទាំងដែលបងខ្លួនឯងធ្លាប់និយាយមកកាន់ប្អូនថាស៊ូស៊ូដាអូនជាក្មេងតស៊ូនិងរឹងមាំអូននឹងធ្វើបានគ្រប់យ៉ាងតែហេតុអ្វីបងអត់រឹងមាំអញ្ចឹងទៅឲ្យបានសក់ណាបងណាម្ដាមដាក៏បានភ្ជាប់ជាមួយនឹងខមមិននៅខាងក្រោមផុសរបស់ខ្លួនថាគ្រប់ក្រុមគ្រួសារតែងតែមានទុកដែលយើងមើលមិនឃើញខ្ញុំសូមផ្ដល់កម្លាំងចិត្តឲ្យបងប្អូនពីចម្ងាយថាកុំទន់ជ្រាយតស៊ូតទៅទៀតបាទព្រមជាទីគោរពរាប់អានបាទនេះជារឿងគួរឲ្យតក់ស្លុតនិងរន្ធត់ចិត្តណាស់សម្រាប់អ្នកប្រើប្រាស់បណ្ដាញសង្គមខ្មែរជាពិសេសបងប្អូនដែលបានស្គាល់អ្នកនាងស្រីអូនសម្រាប់ធម្មជាតិគឺថាម្នាក់ម្នាក់ស្រងាក់ចិត្តនិងស្ទើរតែមិនគួរឲ្យជឿថារឿងនេះវាជារឿងពិតប៉ុន្តែវាคล้ายជាការពិតបាត់ទៅហើយដោយសារតែស្វាមីរបស់អ្នកស្រីគឺអង្ញាឈៀងរតបានសម្រេចគិតខ្លីដែលបានចងកសម្រាប់ខ្លួនបាត់ទៅហើយបាទហើយក្នុងនោះបាទតាមលោកម៉ៅស៊ីវើនដែលត្រូវជាប្អូនថ្លៃរបស់អង្ញាឈៀងរតបានឲ្យដឹងថាបងប្រុសរបស់ខ្លួនមានវិបត្តិផ្លូវចិត្តរឿងលែងលះគ្រួសារថ្មីថ្មីនេះប៉ុន្តែរឿងនេះវាមិនទាន់ដាច់ស្រេចអញ្ចឹងហើយបានជាគាត់មានវិបត្តិដោះស្រាយមិនចេញណាក៏ដាច់ចិត្តបញ្ចប់ជីវិតខ្លួនឯងបែបនេះតែម្ដងបាទបាទហើយនេះគឺជារឿងគួរឲ្យសោកស្ដាយជាទីបំផុតដោយបាត់បង់ធនធានមនុស្សមួយរូបដែលពូកែក្នុងការរកស៊ីហើយណាមួយលោកអង្ញាឈៀងរតក៏ជាមនុស្សម្នាក់ដែលតែងតែធ្វើជំនួយសប្បុរសធម៌ជួយទៅដល់សង្គមជាហោហែផងដែរបាទហើយយ៉ាងណាខ្ញុំបាទក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនៃសពផងដែរហើយគ្មានអ្វីក្រៅតែពីបួងសួងឲ្យវិញ្ញាណខន្ធរបស់គាត់បានទៅកើតនៅក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយបាទហើយខ្ញុំបាទសូមអរគុណសូមគោរពលា